ជម្រាបសួរលោកគ្រូនិងខ្ញុំឈ្មោះចារីកាស្ថានទី11អានវិទ្យាល័យហៃសុមរិនប្រៃវេថ្ងៃនេះខ្ញុំមកសួរសំណួរចម្លើយបញ្ចប់ក្នុងជំពូកមេរៀនទី2ការលូតលាស់របស់អំពីយ៉ងលេខ4លំនាំនៃការបង្កកំណើតការបង្កកំណើតប្រព្រឹត្តទៅនៅផ្នែកខាងឆ្អឹងនៃដៃស្បូនក្បែរអូវែរការបង្កកំណើតរបស់មនុស្សឆ្លងកាត់ដំណាក់កាលដូចជាការឆ្លងកាត់ស្រោមរបស់អូវើស៊ីតការជ្រៀតចូលនៃស្ពែមម៉ាតូសូអ៊ីតនិងប្រតិកម្មអូវើស៊ីត2ការរលាយចូលគ្នានៃនវាយយ៉ង6សុខមាននីតិបន្តសារធាតុចិញ្ចឹមសេអូដឺកាក់សំណល់និងសេអូដឺរវាងម្ដាយនិងអំប្រយង6ដំណាក់កាលដំបូងនៃការលូតលាស់របស់សារពាង្គកាយការកាត់សម្បកមករូឡារីកធំធាត់ប្រហោមួយដែលពេញទៅដោយសារធាតុរាវបំកើអើយកើតឡើងនៅចំកណ្ដាលបកដែលបំលែងទៅជាទម្រង់ប្រហោមួយហៅថាផ្លាស្តូស៊ីលកោសិកាផ្លាស្តូស៊ីលគឺជាកោសិកាដែលមានរូបរាងដូចគ្នាហើយចាប់ផ្ដើមធ្វើឯកទេសកម្មនៅអើយកាស្តូឡាសុងដុំកោសិកាក្នុងផ្លាស្តូស៊ីលបំបែកខ្លួនជាពីរស្រទាប់បង្កើតបានជាកោសិកា3គឺអិចស្តូដែមមេស្តូដែមនិងអង់ដូដែមស្រទាប់ទាំង3ខ្លះទីជាស្រទាប់ខ្នងដំបងស្រទាប់អិចស្តូដែមនិងលូតលាស់ទៅជាស្បែកនិងប្រព័ន្ធប្រសាទស្រទាប់អង់ដូដែមបង្កើតបានជាភ្នាក់ខាងក្នុងនៃប្រអើយនៃប្រដាប់រំលាយអាហារនិងសរីរាង្គផ្សេងផ្សេងនៃប្រដាប់រំលាយអាហារស្រទាប់កោសិកាមេស្តូដែមផ្លែងទៅជាសរីរាង្គនិងជាលីកាផ្នែកខាងក្នុងរបស់សារពាង្គកាយនៅរ៉ូឡាសុងគឺជាដំណាក់កាលមួយដែលសំខាន់ដែលជាដំណាក់កាលលូតលាស់របស់ប្រព័ន្ធ7ស្រទាប់ខ្នងទាំង3ដែលជាលទ្ធផលនៃការស្តូឡាគឺអិចស្តូដែមមេស្តូដែមនិងអង់ដូដែម8ពណ៌នាពីទម្រង់ស្ពែមម៉ាតូសូអ៊ីតស្ពែមម៉ាតូសូអ៊ីតចែកចេញជា3ផ្នែកគឺផ្នែកក្បាលកណ្ដាលនិងកន្ទុយផ្នែកក្បាលមានអវយវៈធំមួយដែលមានចំនួនក្រូម៉ូសូមអាផ្លូអ៊ីតផ្នែកខាងលើនៃនវាយផ្នែកខាងលើនៃនវាយោមានថង់មួយដែលពេញទៅដោយអង់ស៊ីមហៅថាអាក្រូសូមផ្នែកកណ្ដាលឬរបស់ផ្លាសែព័ទ្ធជុំវិញដោយឬរបស់ផ្លូអីឬរបស់ផ្លាសែព័ទ្ធជុំវិញដោយមីតូកុងទ្រីនិងកន្ទុយផ្លាសែសម្រាប់ផ្លាទី